ស្ដីបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំទៀតហើយ Mr. Owen ថ្ងៃនេះខ្ញុំមកឲ្យបងប្អូនមើលទាំងអស់គ្នានេះទីក្រុងព្រៃបងប្អូនខ្ញុំចាប់បានទៅជាប់អញ្ចឹងណាបងប្អូនទាំងអស់គ្នានេះខ្ញុំមកដាក់អួតឲ្យបងប្អូនអួតមើលបងប្អូនអើយខានចេញវីដេអូយូរហើយខ្ញុំថាលេងចេញវីដេអូហើយតែឃើញក្មេងទៅចាប់ជាប់ត្រីបានទៅខ្ញុំក៏សុំវាខ្លះហើយខ្ញុំចាប់បានខ្លះប្រហែលជា6 7ក្បាលមកគេហើយក៏យកមកទុកវាប្រហែលជា2 3ថ្ងៃដាក់អួតឲ្យបងប្អូនមើលបងប្អូនគ្នានេះស្អាតណាស់បងប្អូនគ្នាទីក្រុងព្រៃបងប្អូនគ្នាមិនមែនទីក្រុងសៀមទីក្រុងយើងចំធម្មតាបងប្អូនគ្នានេះទីក្រុងជាប់មកពីបឹងបងប្អូនគ្នាទីក្រុងព្រៃមានតែនៅក្នុងបឹងទេបងប្អូនគ្នាក្នុងបន្លាយក្នុងអីដូចតាមស្រែអីអត់មានទេបងប្អូនគ្នាព្រោះបឹងវាទឹកវាអត់ចេញទៅណាអញ្ចឹងណាត្រីវានៅក្នុងហ្នឹងហើយបងប្អូនគ្នាអើយស្អាតណាស់នេះអានេះក៏ស្អាតដែរបងប្អូនគ្នាអើយនេះវីដេអូនេះគឺវីដេអូដែលខ្ញុំចេញមកពីថៃបងប្អូនគ្នាហើយខ្ញុំក៏ថតឲ្យបងប្អូនមើលទៅអុកសក់អញ្ចឹងណាបងប្អូនគ្នាคลิกខ្ញុំអស់ហើយបងប្អូនគ្នាអើយខ្ញុំអត់ខានចេញវីដេអូយូរហើយនេះខ្ញុំមកថតឲ្យបងប្អូនមើលតែសូមមានតែមួយវីដេអូនេះដឹងបងប្អូនគ្នាអត់មានវីដេអូទៀតអញ្ចឹងណាព្រោះខ្ញុំវាអត់វល់ពេកបងប្អូនគ្នាឥឡូវតែចាំគោឥឡូវតែចាំមន់ទាអញ្ចឹងណាបងប្អូនគ្នាហើយអត់សូវមានពេលមកថតវាអត់សូវមានពេលមកចាំតែក្រាបបងប្អូនគ្នាហើយខ្ញុំដូចថាវាវល់ពេកមើលកូនមើលអីពេកអញ្ចឹងណាបងប្អូនគ្នាអានេះគឺសកម្មភាពត្រីក្រំព្រៃបងប្អូនគ្នានេះស្អាតណាស់នេះអត់ថនអួតទេណាតែវាឃើញអួតណាស្អាតដែរបងប្អូនគ្នាអើយត្រីក្រំព្រៃបរមបុរាណខ្មែរយើងមកអូយកូនក្មេងចូលចិត្តបងប្អូនគ្នាមានថាកូនក្មេងអីខ្ញុំចូលចិត្តពណ៌ហ្មងពណ៌វាស្អាតបងប្អូនគ្នាពណ៌វាស្អាតណាស់ត្រីក្រំព្រៃនេះបងប្អូនគ្នាហើយនេះឃើញអត់អូកាយណាអាខាងនេះកាយបងប្អូនគ្នាឃើញអត់ពណ៌វាមានពណ៌មាសពណ៌ក្រហមពណ៌ភ្លើងពណ៌ខៀវបន្តិចមានពណ៌លឹកឈើពណ៌ប្រាក់នេះនេះពណ៌ប្រាក់មិនទេបងប្អូនគ្នាឃើញអត់ស្អាតណាស់បងប្អូនគ្នាអើយវីដេអូនេះរៀងវែងបន្តិចហើយបងប្អូនគ្នាហើយជួបគ្នានឹងវីដេអូក្រោយដែរអរគុណច្រើនបងប្អូនគ្នាដែលចូលចិត្តទស្សនានឹងវីដេអូខ្ញុំបងប្អូនគ្នាអរគុណធំទុកជាមុនបាយបាយ